បាទសួស្តីបងប្អូនអរគ្នាម៉ាស៊ីនបូមទឹកដោះស្រីថ្មីនេះគឺជាប្រភេទម៉ាស៊ីនដែលមានថ្មស្រាប់នៅខាងក្នុងដុំថាច់ទំនើបថាច់ screen ជាលក្ខណៈនៅលើ LCD តែម្ដងហើយដុំរបស់វាគឺមានក្បាលបញ្ឆិតចិតដូចជាក្របពេជ្រអញ្ចឹងបងប្អូនណាឆាប់ឆាប់គ្នាឆាប់ឆាប់ហើយអ្វីដែលសំខាន់នោះគឺជាប្រភេទដុំដែលមានកម្លាំងខ្លាំងរហូតដល់9កម្រិតហើយមានចំនួននាទីរហូតដល់30នាទីនៅពេលម្ដងបូមម្ដងបានក្បាល2ឬក៏2ដបហើយមានព្រីក្បាលទៅជាមួយមានតំណប់ស៊ីលីកូនតែសងខាងមានគម្របហើយនឹងមានដបជាប្រភេទពោតែកអាចធន់កម្ដៅ180អង្សារបៀបនៃការប្រើងាយងាយទេណាបងប្អូននៅពេលដែលយើងផ្គុំហើយយើងយកដបយកដាក់នឹងទ្រូងហើយយើងបើកម៉ាស៊ីនមកហូលវាជាប់2វិនាទីអញ្ចឹងវាបើកហើយវាចូល default ណាកម្មវិធី default របស់វាតើតួនាទី default របស់វាគឺរូបដំណក់ទឹកនិងរូបទឹកលោតហ្នឹងគឺតំណាងឲ្យការម៉ាស្សាផងបឺតផងក្នុងពេលតែមួយអាចដបក់មួយទៀតមករូបដំណក់ទឹកនេះគឺតំណាងឲ្យការបឺតសត្វធឺតធឺតធឺតណាបើយើងដាក់តម្លាងខ្លាំងតែម្ដងដល់9គឺវាបឺតយកដាច់តែម្ដងគឺស៊ីណាចឹងដូរមុខនេះមួយទៀតរូបបេះដូងរូបបេះដូងនោះគឺតំណាងឲ្យម៉ាសាអញ្ចឹងមុខនេះទីនេះគឺអត់បឺតទេណាបងប្អូនណាធឺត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 ចឹងទៅបាទអញ្ចឹងអាហ្នឹងមកឡាក់ខ្លះក៏សួរថាចុះបងអាហ្នឹងម៉ាស៊ីនខូចដែរអត់ខូចទេណាម៉ាសាម៉ាសាដើម្បីបើកផ្នែករបស់កុំឲ្យវាមានការកកស្ទះណាអញ្ចឹងយើងដល់ជាធម្មតាបើសិនជាស្ទះហើយគឺបើកអត់ចេញទេអញ្ចឹងយើងម៉ាសា2នាទីទៅ5នាទីទៅចាំយើងដូរមុខងារបើកសតតែម្ដងបាទអញ្ចឹងមិនតែប៉ុណ្្នឹងទេហើយយើងអាចហូលវាជាប់2នាទីដើម្បីធ្វើការបិទជារួចជាការស្រាច់តែម្ដងជាការស្រាច់តែម្ដងអរគុណ